ការលោកហ៊ុនសែនសន្មតថាគណៈបកប្រជាជនកម្ពុជានឹងឈ្នះឆ្នោតហើយបើឈ្នះក៏ដោយឲ្យតែសិលឹកឆ្នោតបានតិចជាង 50% លោកនឹងលាលែងចេញពីតំណែងភ្លាមក្នុងទិវាកុម្ភាអន្តរជាតិកាលពីថ្ងៃទី1ខែមិថុនាដែលប្រពធ្វើនៅកោះពេជ្រលោកហ៊ុនសែនថ្លែងបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលពិនិត្យមើលលទ្ធភាពពង្រីកមន្ទីរពេទ្យនៅតាមទីជនបទនិងបញ្ជាឲ្យមន្ត្រីក្រមអាវ៉ាត់ផ្សេងទៀតបញ្ចូលបញ្ហាមួយចំនួននៅក្នុងគោលនយោបាយយុទ្ធសាស្ត្រចតុកោណជំហានទី3ទៀតផងលោកបន្តថារឿងចាញ់ឆ្នោតគឺមិនមានឡើយសម្រាប់គណៈបកប្រជាជនកម្ពុជាលោកបញ្ជាក់ថាសូម្បីតែរបាយការណ៍ស្ទង់មតិដែលវិជាឋានអន្តរជាតិមួយនេះស្ទង់ពីគណៈបកប្រឆាំងក៏លោកមាននៅក្នុងដែរដោយសារតែមន្ត្រីបកប្រឆាំងបានផ្ដល់របាយការណ៍នេះឲ្យលោកគេហៅថាភាពឡើងរបស់ខ្លួនអត់មានតាមការចោះសម្រាប់និយាយបើសិនជាតាមការចោះនៅក្រៅ50%ខ្ញុំនឹងប្រកាសថាខ្ញុំរៀនលេខចេញពីអំណាចតើ